នៅថ្ងៃទី27ខែសីហានេះដែរក្រសួងមហាផ្ទៃបានប្រពន្ធនៅសិក្ខាសាលាស្ដីពីកិច្ចបង្ការនិងឆ្លើយតបនឹងបទល្មើសផ្លូវភេទលើកុមារនៅក្នុងវិស័យទេសចរនៅក្នុងឱកាសនោះលោកជំទាវជូប៊ុនអេងបានអះអាងថាភាពងាយរងគ្រោះដោយសារបទល្មើសផ្លូវភេទលើកុមារនៅកម្ពុជាមួយចំនួនធំកើតឡើងដោយសារតែការអូសទាញនៃការរីចម្រើនប្រព័ន្ធបច្ចេកវិទ្យាទូរគមនាគមន៍របស់ពិភពលោកលោកជំទាវជូប៊ុនអេងរដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងជាអនុប្រធានអចិន្ត្រៃយ៍គណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សបានថ្លែងថាចាប់ពីពេលនេះតទៅគណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សនឹងបង្កើនកិច្ចសហការជាមួយក្រសួងប្រៃសណីនិងទូរគមនាគមន៍ក្រសួងទេសចរអង្គការដៃគូនិងស្ថាប័នពាក់ព័ន្ធនានាទៀតទប់ស្កាត់ប្រព័ន្ធគេហទំព័រមួយចំនួនដែលបង្កឲ្យមានបទល្មើសជួញដូរនិងកេងប្រវ័ញ្ចផ្លូវភេទកុមារលោកជំទាវបន្តថាការទប់ស្កាត់ការផ្សព្វផ្សាយអំពើកេងប្រវ័ញ្ចនិងជួញដូរផ្លូវភេទកុមារតាមប្រព័ន្ធបច្ចេកវិទ្យារបស់ពិភពលោកនៅកម្ពុជាគឺកំពុងជួបបញ្ហាប្រឈមច្រើនដោយសារការផលិតវីដេអូអាហភាសរបស់កុមារផ្សព្វផ្សាយលើបណ្ដាញ website ខុសច្បាប់គឺវីដេអូទាំងនោះមិនមានផលិតនៅកម្ពុជានោះឡើយការផលិតរូបភាពអាហភាសឬមួយក៏ការផ្សព្វផ្សាយតាមប្រព័ន្ធទូរគមនាគមន៍ហ្នឹងគឺយើងមានកិច្ចសហការជាមួយនឹងខាងក្រសួងប្រៃសណីនិងទូរគមនាគមន៍ប៉ុន្តែយើងដឹងច្បាស់ហើយថាបច្ចេកវិទ្យានេះមិនមែនកម្ពុជាជាអ្នកបង្កើតទេហើយគេហៅថាមែន server របស់គេមិននៅអញ្ចឹងទេចា៎ satellite ក៏យើងគ្មានដែរអញ្ចឹងអ្វីដែលវាអាចជ្រៀតចូលហ្នឹងគឺវាមានគ្រប់វិធីជាបច្ចេកទេសតែមានពេលខ្លះយើងសង្កេតថាយើងរត់អត់ទាន់នេះរត់អត់ទាន់ការវិវត្តរបស់បច្ចេកវិទ្យាប៉ុន្តែយើងនៅតែខំប្រឹងប្រែងរត់តាមបើមិនអញ្ចឹងទេគឺយើងនឹងធ្លាក់ធ្លោយចាស់ធ្លាក់ធ្លោយធំតាមរបាយការណ៍ឆមាសទី1របស់គណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សបានបញ្ជាក់ថាក្នុងរយៈពេល6ខែឆ្នាំ2019នេះកងកម្លាំងបានបង្ក្រាបបទល្មើសជួញដូរមនុស្សបានប្រមាណ78ករណីកើនឡើង16ករណីឃាត់ខ្លួនជនសង្ស័យបញ្ជូនទៅតុលាការប្រមាណ97នាក់កើនឡើង12នាក់ហើយបានជួយជនរងគ្រោះបានប្រមាណជាង7300ចាគឺបានប្រមាណ7300នាក់កើនឡើង 148% លើការរំពឹងទុករបាយការណ៍បានបញ្ជាក់ដែរថានៅក្នុងចំណោមជនរងគ្រោះដែលសង្គ្រោះបានពីអំពើជួញដូរមនុស្សទាំង300នាក់នោះគឺមានកុមារអាយុ15ឆ្នាំមានចំនួន75នាក់និងអាយុ15ដល់18ឆ្នាំមានចំនួន26នាក់សរុប101នាក់នាយកប្រតិបត្តិអង្គការ APLE លោកសំនៀងសិលាលោកបានថ្លែងថាការប្រើប្រាស់បច្ចេកទេសព័ត៌មាននិងសារគមនាគមន៍ឬអ៊ីនធឺណិតជាមធ្យោបាយសម្រាប់ធ្វើសកម្មភាពប្រព្រឹត្តបទល្មើសផ្លូវភេទជាអំពើដែលមានភាពស្មុគស្មាញនិងលំបាកនៅក្នុងការទប់ស្កាត់ហើយអ្នកដែលងាយរងគ្រោះគឺកុមារនិងស្ត្រីទន់ខ្សោយលោកសំនៀងសិលាបញ្ជាក់ថាការកេងប្រវ័ញ្ចផ្លូវភេទដោយភ្ញៀវទេសចរភាគច្រើនកើតឡើងទៅលើកុមារនៅតាមទីសាធារណៈនៅតាមគ្រឹះស្ថានកំសាន្តនៅតាមស្ថាប័នកន្លែងធ្វើការងារនានាជាពិសេសមណ្ឌលថែរក្សាកុមារនិងសាលារៀនជាដើមនឹងការកេងប្រវ័ញ្ចផ្លូវភេទកុមារនៅតាមប្រព័ន្ធអ៊ីនធឺណិតក៏មានដែរ